នៅកន្លែងគេពេលដែលគេដូរធ្មេញអង្គលនេះគឺគេប្រើម៉ូទ័រនៅកន្លែងខ្ញុំនេះអត់មានទេប្រើសោដៃនឹងគឺថាតម្រាំទៅហើយនឹងងាយទេហើយថ្ងៃនេះធ្វើអត់ហើយទៀតហើយស្អែកនឹងគឺត្រជាក់ខ្លាំងហើយនិយាយថាដោះទុកចោលទៅហើយមិនទាន់មូលបញ្ចូលទៀតដោយសារតែធ្វើតែម្នាក់ឯងអញ្ចឹងទៅគឺពិបាកដែរនៅខ្មែរគឺថាដែរធ្វើទេអត្រាក់អីហ្នឹងគឺថាមកដល់កូរ៉េមិនបាច់ទេគឺថាគាត់ប្រឡែងឲ្យយើងនឹងជួសជុលអត្រាក់ដូបប្រេងបាតនិយាយថាខូចអីអីឲ្យយើងធ្វើទាំងអស់ហ្មងតកែនិយាយទៅគាត់អត់ធ្វើហ្មងហើយយកអាមេរិកាមកអត់ធ្វើទៀតឲ្យយើងធ្វើទាំងអស់យូរយូរទៅអាការងារនៅខ្មែរអត់ដែលធ្វើសោះនៅមកដល់កូរ៉េគឺថាមិនបាច់ទេគឺថាធ្វើណាគេប្រើស្អីក៏ធ្វើដែរបងប្អូនចឹងថាការងារនៅប្រទេសកូរ៉េគឺថាតម្រាំបានលុយគេហ្នឹងគឺមិនស្រួលដែរទេហើយបើសិនជាយើងអត់សូវមានការតស៊ូប្រឹងប្រែងទេគឺថាមកកូរ៉េក៏ពិបាកដែរអញ្ចឹងបងប្អូនតែតកែខ្ញុំគ្រាន់តែគាត់ថាគាត់មិនសូវប្រើពាក្យអាក្រក់អាក្រក់ដាក់យើងអញ្ចឹងណាអញ្ចឹងក៏យើងចេះតែធ្វើធ្វើទៅតែគាត់ក៏ទុកឲ្យយើងធ្វើហ្នឹងទីមួយបើយើងធ្វើចេះទៅក៏ជាការល្អដែរយើងបានចំណេះខ្លួនយើងខ្លះខ្លះអញ្ចឹងបងប្អូនអញ្ចឹងមកកូរ៉េបើចង់ឲ្យគេទុកចិត្តយើងតើតែយើងហ្នឹងធ្វើខ្លួនឲ្យគេណាគេទុកចិត្តដែរអញ្ចឹងណាអញ្ចឹងបើយើងធ្វើការជាទូទៅខ្ញុំអត់ទេដាក់កាមេរ៉ាចោលអញ្ចឹងទៅគាត់មកមើលមកទៅយើងធ្វើតែការងារយើងទៅហើយធម្មតាតែការងារយើងធ្វើទៅវាប្រសើរក៏គេមិនហ៊ានថាអីដែរបើសិនជាយើងធ្វើទៅគឺថាអត់បានលទ្ធផលក៏គេមិនសូវសប្បាយចិត្តដែរប៉ុន្តែបើសិនជាយើងធ្វើល្អគេមិនហ៊ានថាឲ្យយើងបងប្អូន។